ញ៉ាំច្រើនឈ្នះច្រើនរង្វាន់ច្រើនពីបបោបបោមីនីបុនស៊ីនិងបុនជូសឈ្នះឈ្នះឈ្នះនៅរថយន្តមាសដា250 2018ជាច្រើនរង្វាន់អូតូស៊ូម៉ាជាច្រើនរង្វាន់រង្វាន់សរុបរហូតដល់333លានរៀលពេញកាន់តែច្រើនញ៉ាំកាន់តែច្រើនឈ្នះកាន់តែច្រើនជាមួយហ៊ុនលី